Sum group ning chrieb suot da bong puon ta khni ngai ne sum thveu video thmey muoy teak tong chmuoy ning tie ka pa mrong tiet pontae do sa mien bong puon leuk lang tha thveu mich ban tie ka pa ning rom phlu lo hai vie ot chruh rom chruoy video ning nyom thlop thveu chran hai pontae mai che bong puon khla kot teup tae khoeng video nyom kraoy kraoy ni cheng kot ko su nom te hai ma yang tiet vi mun pi mun nyom ko mon sau ban khoeng tie bos pu kot ai dae pel ក្រោយ មក នេះ ពេល ដែល គាត់ ឆាត សួរ នៅ ក្នុង page របស់ ខ្ញុំ ទៅ គាត់ ផ្ញើ រូប អី ឲ្យ មើល ឃើញ ទា របស់ គាត់ គឺ មែន ប្លាក់ ប្លាក់ សម្ែក សម្អក ហើយ មើល ទៅ ដូច ស្កក ស្កក ទា ដូច ស្រា ស្កើក អញ្ចឹង ទៅ ខ្ញុំ ក៏ យល់ ថា អាច នឹង ចេញ ជា វីដេអូ មួយ នេះ និយាយ ជា ទូ ទៅ ហើយ ជា ធម្មតា ខ្ញុំ អត់ និយាយ រឿង ថ្នាំ ទេ ដោយ សារ តែ ការ ចិញ្ចឹម ទា របស់ ខ្ញុំ គឺ ធម្មជាតិ ស្ទើរ តែ 100% ហើយ អត់ មាន ប្រើ ថ្នាំ អី ទេ គឺ យើង ចិញ្ចឹម បែប ថែ ទាំ ធ្វើ មិច ជាស ការ ប្រើ ប្រាស់ ថ្នាំ ឲ្យ បាន ពោះ ការ ប្រើ ប្រាស់ ថ្នាំ នៅ ពេល ដែល យើង ប្រើ គឺ វា ចំណាយ ហើយ ចំណាយ ច្រើន ថ្នាំ ដែល ដាក់ ឲ្យ ផឹក អី ហ្នឹង ប្រហែល ជា ខ្ទង់ ចំណាយ 30,000 40,000 ឯ ណោះ ក្នុង រយៈ ពេល 2 បញ្ញៃ ហ្នឹង អញ្ចឹង វា ចំណាយ ច្រើន បើ យើង ចិញ្ចឹម កាត់ បន្ថយ ការ ចំណាយ នឹង ច្រើន យើង ក៏ ចំណេញ ច្រើន ដែរ ចេះ តែ ខ្ញុំ ក៏ អត់ សើ ប្រាប់ ពី របៀប ក្នុង ការ ប្រើ ប្រាស់ ថ្នាំ ទេ ម្យ៉ាង ខ្ញុំ ក៏ ស្ទើរ ដែរ ពីច្រើននៅពេល ដែល ខ្ញុំ ជួប បញ្ហា អញ្ចឹង ខ្ញុំ ឆាត សួរ នាំ លោក គ្រូ របស់ ខ្ញុំ Facebook channel YouTube channel របស់ គាត់ គឺ ឈ្មោះ កុំភៈ Love Animal ប៉ុន្តែ ខ្ញុំ បាន ចុះ ឈ្មោះ ចូល រៀន ជាមួយ គាត់ ថ្នាក់ បង្រៀន ចំ មន ចំ ទា ហ្នឹង អញ្ចឹង ខ្ញុំ អាច សួរ នាំ គាត់ តាម នីយ ឆាត អី បាន ពី របៀប ប្រើ ប្រាស់ ថ្នាំ បើស្ិន ខ្ញុំ ជួប បញ្ហា ប៉ុន្តែ យ ពេល 2 3 ឆ្នាំ នេះ គឺ ខ្ញុំ មិន ដែល ជួប ទេ ដែល ជួប បញ្ហា អី ដល់ ថ្នាក់ យើង ត្រូវ តាក តង សួរ នាំ ឯ គាត់ ទេ បញ្ហា ខ្លះ យើង ខ្ជិល រំខាន គាត់ ដោយ សារ គាត់ ក៏ លវល់ ច្រើន ដើម្បី ឲ្យ ទា ឯង មាន រោម ភ្លឺ ល្អ ទី 1 វា តាក តង ជាមួយ នឹង កន្លែង វា នៅ កន្លែង វា ដេក អញ្ចឹង ក៏ សំខាន់ ដែរ កន្លែង ដែល វា ដេក នៅ នឹង ត្រូវ តែ សម្អាត ឲ្យ បាន ស្អាត កោស អាច កោស អី វា ចេញ ហើយ យក អាច នឹង ទៅ ដាក់ ក្នុង ដំណាំ ជី ខ្លាយ ជា ជី ដំណាំ យើង ផ្សេង ផ្សេង ទៅ មួយ ទៀត គឺ វា តាក តង ជាមួយ នឹង កតា ទឹក ដែរ បងប្អូន ឃើញ មិញ ឯង គឺ មាន ធ្លុក ទឹក មួយ សម្រាប់ ឲ្យ ទា លេង ចា អា ហ្នឹង សំខាន់ មែន ទេ នៅ ពេល ដែល ទា ស៊ី ចំណី ស៊ី អី រួច វា ត្រូវ ការ ផឹក ទឹក ផឹក ទឹក ខ្ញុំ ជា ធម្មតា ទា វា ឆាប់ អួល ហើយ យើង រី លី ចំណី រៀង ស្អិត តិច តិច អញ្ចឹង វា នៅ តែ អាច អួល ដែរ អញ្ចឹង យើង ដាក់ ទឹក ពង អី ឲ្យ វា នៅ ក្បែរ ហ្នឹង ទៅ ដើម្បី ឲ្យ វា ស៊ី ហើយ វា មហួល ទឹក នឹង ដើម្បី កុំ ឲ្យ វា អួល ប៉ុន្តែ មួយ ទៀត ហ្នឹង ក៏ វា លាង ភ្នែក លាង អី របស់ វា ដែរ អញ្ចឹង វា ស្អាត ល្អ វា អត់ ទៅ ប្លាក់ សម្ែក សម្អក ទា ដតី ទៀត ទេ ហើយ មួយ ទៀត ទឹក លេង នេះ គឺ វា សំខាន់ មែន ទេ នៅ ពេល ដែល វា ពេល ថ្ងៃ អី អញ្ចឹង វា ត្រូវ ការ លាង ខ្លួន ត្រូវ ការ សម្អាត ខ្លួន អញ្ចឹង បង ប្អូន ចាំ បាច់ ត្រូវ តែ មាន ធ្លុក ទឹក មួយ ដើម្បី ឲ្យ វា លេង វា ហែល ដើម្បី សម្អាត ខ្លួន របស់ វា ហើយ មួយ ទៀត ធ្លុក ទឹក នេះ អ្វី ដែល សំខាន់ សម្រាប់ ទា ខ្លាំង ហ្មង គឺ ធ្លុក ទឹក នឹង ហ្មង ទា វា ប្លាក់ រោម ប្លាក់ អី គឺ បើសិន អត់ មាន ធ្លុក ទឹក នឹង ទេ គឺ វា នឹង ទៅ ជា បង្ក ទៅ ជ្រុះ រោម ហើយ នៅ ពេល ដែល វា មាន អា ប្លាក់ ហ្នឹង ចឹង មូស ឬ ក៏ សុច អី ឲ្យ ផ្សេង ផ្សេង អស់ ហ្នឹង វា នឹង ងាយ នឹង ទៅ ទុំ ហ្មង វា ចូល ចិត្ត ទៅ ទុំ ហ៎ បង ប្អូន សាក ខ្លួន ឯង បើសិន តែ យើង ទៅ ស្រែ ហើយ ក្បាល របស់ យើង មាន ប្លាក់ ដី ប្លាក់ ផុក អញ្ចឹង សុច ឬ ក៏ មូស នឹង មក ទៅ រោម ក្បាល យើង ហ្មង ដូច គ្នា បើសិន ជា ទា ខ្លួន ទា នឹង មាន ប្លាក់ ហុក ប្លាក់ ដី អញ្ចឹង វា ជា រឿង ធម្មតា ទេ ដែល សត្វ ទាំង អស់ នោះ វា ចូល ទៅ ខាំ ហើយ ទៅ កាល ណា វា ខាំ សត្វ ទាំង អស់ នឹង ទា អី អស់ នឹង គឺ គាត់ ប្រកាស ជា ដក រោម បោច រោម ខ្លួន ឯង នៅ ពេល ដែល វា លំអស់ អញ្ចឹង រោម នឹង ច្បាស់ ជា ជ្រុះ មួយ ទៀត អ្វី ដែល ខ្ញុំ សង្កេត ឃើញ បង ប្អូន ខ្លះ គាត់ ចំ ទា ហើយ គាត់ ដាក់ ធ្លុក ទឹក ដែរ ប៉ុន្តែ ធ្លុក ទឹក នឹង គាត់ អត់ ស្ដាម ម្ដង នឹង មួយ ថ្ងៃ នឹង គាត់ អត់ ស្ដាម 2 ដង 3 ដង ទេ គាត់ ទុក វា រហូត ដល់ ល្ងាច ឬ ស្អែក ឡើង ទៀត ខ្លះ គាត់ ទុក ដល់ ឃ្យូ ក៏ មាន ដែរ ទឹក នឹង ឡើង ឃ្យូ ក៏ មាន ដែរ អញ្ចឹង វា អត់ ល្អ ទេ បើសិន ជា វា ផុក វា អី អញ្ចឹង ទា ក៏ លេង ទៅ អត់ ល្អ ហើយ វា ជ្រុះ រោម ប្លាក់ សម្ែក សម្អក ដូច ទា ដែល ខ្ញុំ បង ប្អូន ឃើញ ឯង ទា មេ មុន នឹង ដែល វា ប្លាក់ ខ្លួន នឹង គឺ ដោយ សារ តែ វា លេង ទឹក នឹង ទឹក ផុក នឹង មុន ពេល ដែល ខ្ញុំ ស្ដារ អញ្ចឹង ទៅ វា នឹង ប្លាក់ សម្ែក សម្អក ប៉ុន្តែ នៅ ពេល ដែល វា ទៅ លេង ទឹក ថ្មី ស្អាត វា នឹង ជ្រះ ស្អាត វិញ ឯង មួយ ទៀត កត្តា ដែល សំខាន់ ដែរ បងប្អូន ខ្លះ គាត់ ធ្វើ ធ្លុក ទឹក ដែរ ប៉ុន្តែ ធ្លុក ទឹក របស់ គាត់
នៅហាលថ្ងៃអត់មានម្លប់ទេអានឹងក៏ជាបញ្ហាមួយដែរនៅពេលដែលទាវាទៅអឺលេងធ្លុកទឹកហ្នឹងបងប្អូនធ្លាប់សាកយួរដៃទៅប៉ះពេលថ្ងៃក្តៅយើងជាធម្មតាទាកប៉ាវាពេលថ្ងៃក្តៅវាត្រូវការលេងទឹកប៉ុន្តែដល់ពេលធ្លុកទឹករបស់បងប្អូនដូចទឹកដាំអញ្ចឹងអញ្ចឹងនៅពេលដែលវាទៅលេងច្បាស់ជាក្តៅហ្មងដូចចោះទៅត្រាំទឹកក្តៅដើម្បីបោចអញ្ចឹងវាធ្វើឲ្យជ្រុះរោមជ្រុះអីនៅទាទៅជាក្រិនទៅជាអន់ហើយតែកាលណាជ្រុះរោមជ្រុះអីយប់ឡើងមូសខាំមូសអីស្បែករបស់វានឹងគឺកទួលលៃពេញនឹងអញ្ចឹងពេលដែលយើងលក់អ្នកទិញយកទៅបោចលក់នឹងក៏រីអ្នកទិញយកទៅបរិភោគនឹងក៏រីដែរអញ្ចឹងគាត់អត់ចង់ទិញទេព្រោះវាមើលតែអាក្រក់មើលវាអត់ស្បែករបស់វាអត់រលោងស្រិលហ្មងនៅពេលដែលយើងបោចទៅទីកប៉ាខ្ញុំភីច្រើនអ្នកលក់អ្នកគាត់លក់យូរលក់សាច់ណាអ្នកទិញណាគាត់ចង់បានមែនទេដូចស្អីដូចតែពេលដែលបោចទៅគឺរោមស្បែករបស់វានឹងគឺភ្លឺឡើងលឿងហ្មងអញ្ចឹងអ្នកលក់ក៏ស្រួលលក់ដោយសារតែមានអ្នកទិញច្រើនយើងក៏ស្រួលលក់ដែរដោយសារតែគាត់ចង់ទិញឧទាហរណ៍ថាគាត់ត្រូវទៅយកទាកប៉ានៅកន្លែងផ្សេងប៉ុន្តែបើសិនជាយើងគ្រាន់តែប្រាប់ថាអូបងខ្ញុំមានទាលក់អញ្ចឹងគាត់សុខចិត្តមកយកទាយើងមុនហើយអឺអានឹងកតាមួយចម្បងដែរមួយទៀតគឺតាក់ទងជាមួយនឹងការទម្លាក់សត្វល្អិតទម្លាក់សត្វល្អិតទាជាធម្មតាខ្ញុំទម្លាក់រៀងរាល់មួយខែម្ដងចឹងនៅពេលដែលអាយុវាមួយខែយើងទម្លាក់ម្ដងអាយុវា2ខែយើងទម្លាក់ម្ដងទៀតអាយុវា3ខែទម្លាក់ម្ដងទៀតចឹង3ដងអឺទាយើងទម្លាក់សត្វល្អិតចឹងទី1គឺវាលូតលាស់ល្អទី2គឺវារោមរបស់វានឹងភ្លឺថ្លាល្អទី3វាសុវត្ថិភាពដល់អ្នកញ៉ាំដែរព្រោះយើងបានទម្លាក់សត្វល្អិតទម្លាក់អីត្រឹមត្រូវចឹងទៅវាល្អវាល្អសម្រាប់សុខភាពរបស់មនុស្សចឹងដែរមិនសម្រាប់តែសត្វទេអញ្ចឹងកត្តានឹងសំខាន់អឺនិយាយម្ដងទៀតទី1គឺយើងត្រូវតែមានធ្លុកទឹកសម្រាប់ឲ្យវាលេងហើយទឹកសម្រាប់ឲ្យវាពេលដែលវាស៊ីចំណីត្រូវមានទឹកនៅក្បែរនឹងទី2ទឹកនឹងយើងត្រូវស្ដារឲ្យស្អាតដាក់ទឹកថ្មីបញ្ចូលជានិច្ចកុំឲ្យវាល្អក់ដល់ល្អក់ប្រឡាក់សមិទ្ធសមកឬក៏ទុកឲ្យវាតតែ Q អឺទី3គឺយើងត្រូវតែធ្វើធ្លុកទឹកនឹងនៅក្នុងម្លប់ឬក៏កន្លែងណាដែលវាត្រជាក់មិនក្តៅពេកទី4គឺយើងត្រូវតែទម្លាក់សត្វល្អិតរបស់វាទម្លាក់សត្វល្អិតជាប្រចាំហើយថ្នាំទម្លាក់សត្វល្អិតដូចជា1000ឬក៏1500ទេតាមកន្លែងអញ្ចឹងមួយខែយើងបើទាយើងតិចមុំតែមួយកញ្ចប់គ្រប់អញ្ចឹងវាអត់ច្រើនទេអញ្ចឹងទៅឃើញថាទាការអញ្ចឹងបែបហ្នឹងគឺវាល្អហើយអ្នកទិញគាត់ចង់ទិញគាត់បើសិនជាត្រូវទៅយកកន្លែងផ្សេងអញ្ចឹងយើងគ្រាន់តែថាយើងថាលក់គាត់សុំចិត្តមកយកកន្លែងយើងសិនហើយផ្អាកទៅកន្លែងផ្សេងសិនអញ្ចឹងអានឹងជាអ្វីដែលខ្ញុំចង់ចែករំលែកហើយសុំទោសផងដែរបើសិនជាមានកំហុសខុសឆ្គងឬក៏និយាយអីទៅអាចថាលើសលួសខ្វះខាតកន្លែងណាសូមបងប្អូនអភ័យទោសហើយមួយទៀតខ្ញុំក៏អត់សូវជំនាញណាស់ខាងឆ្នាំអញ្ចឹងដូចអ្វីដែលធ្លាប់ប្រាប់ពីមុនឲ្យថាខ្ញុំគ្រាន់តែជាអ្នកថែទាំវាខ្ញុំបច្ចេកការប្រាប់ប្រាស់ឆ្នាំឲ្យបានដោយសារតែយើងមិនជំនាញក្នុងការប្រាប់ប្រាស់ឆ្នាំផងម្យ៉ាងទៀតយើងក៏មិនចង់ចំណាយច្រើនទៅលើការប្រាប់ប្រាស់ឆ្នាំដែរអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយ